ក្រុមអង្កេតការណ៍អាស៊ាន AOT ចុះមើលផលប៉ះពាល់ដែលយោធាថៃវាយប្រហារ និងរាយបន្លាលួសច្រកអន្តរជាតិអូស្មាច់។ អភិបាលខេត្តឧត្តរមានជ័យ លោក មាន ចាន់យ៉ាដា នៅថ្ងៃព្រហស្បតិ៍ទី ៨ ខែមករានេះ បានដឹកនាំក្រុមការងារចូលរួមជាមួយក្រុមអង្កេតការណ៍អាស៊ាន AOT ដើម្បីពិនិត្យផលប៉ះពាល់ដែលកម្លាំងយោធាថៃវាយប្រហារ និងរាយបន្លាលួសចូលមកលើច្រកអន្តរជាតិអូស្មាច់។ លោក មាន ចាន់យ៉ាដា បានលើកឡើងថា បន្ទាប់ពីមានការរំលោភបំពានយ៉ាងធ្ងន់ធ្ងរពីកងកម្លាំងយោធាថៃដែលបានប្រើប្រាស់អាវុធធ្ងន់ៗប្លង់ចូលមកក្នុងភូមិសាស្ត្រទឹកដីកម្ពុជា ដែលបង្កឲ្យមានការខូចខាតហេដ្ឋារចនាសម្ព័ន្ធ ក៏ដូចជាផ្ទះសម្បែង និងទ្រព្យសម្បត្តិប្រជាពលរដ្ឋយ៉ាងដំណំ នៅព្រឹកថ្ងៃទី ៨ ខែមករានេះ លោកបានដឹកនាំក្រុមការងារចូលរួមជាមួយក្រុម AOT ដើម្បីពិនិត្យផលប៉ះពាល់ដែលទាហានថៃវាយប្រហារមកលើច្រកអន្តរជាតិអូស្មាច់ សង្កាត់អូស្មាច់ ក្រុងសំរោង ខេត្តឧត្តរមានជ័យ។ គួរឲ្យដឹងថា ក្រុមអង្កេតការណ៍អាស៊ាន AOT ថ្មីៗនេះក៏បានចុះពិនិត្យផលប៉ះពាល់ស្ពានអូជីកដែលរងការខូចខាតដោយសារយោធាថៃឈ្លានពាន ប្រើយន្តហោះ F-16 ទម្លាក់គ្រាប់បែកនៅស្រុកចង្ការ ខេត្តឧត្តរមានជ័យ ព្រំប្រទល់ស្រុកស្រីស្នំ ខេត្តសៀមរាប។